Look, Ieng Sary, chị bong thông tị bay nơi rộp khmai cả hôm, đại miên chị ngư bê đông làm rái, bàn slap ca bệt ngay bà khoa, tị đập buôn khai mì nà. Look, miên ảy dụng 87 năm. Look, Ieng Sary, slap chào đầm ná ca cắt tốt rụp lục, bị bọt ốc rất cam thân kriếm, ốc rất cam bà lái bùi xa, nâng ốc rất cam bà trang nô sử chiệt. Nạ sợi chia liền, xa hạ bà rì nhà chiệt nơi tổ lá ca cắt tốt khmai cả hôm, bàn bình chạy ông bì bò đầm miên nì. Look, Ieng Sary, ban the tour more than a peep, no monty bed, but the peep commies of it. Look, Ieng Sary, got no Cambodia crown, no tight him a pay one kaitola, snum with pomp from bottom of pay pram, high minchmuk of nata, gum trang. No two support with pomp from bore has up, look, no crunch of nom, the set commai, the ban a hard of a quarter in the pretty barang, high ban joe room, crunch or an arm, mug the yum no tinu. Cry pay the rob the struck my wing, crunch lamb with pomp from bore has up and pee. Look, Ieng Sary, Bongrin Professor, High Ban Joe Room Jolanas and Nat Rabok Pak Comedy and Duchen. Ieng Sary, Ieng Tirit, Pol Pot, Nung Kil Ponary, Propun Rabok Pol Pot, Ban Mankat come long snow Khmer home. Nesray Kil Ponary, Ban Slap, Carpish Nampi Pon Bay. Kil Ponary, Jib Bong Sray about Ieng Tirit, then Minchmu Damta, Kil Tirit. Chmuk Pat the water about Ieng Tirit Ku, the Matmut Pier. Book Khmer home, High Pol Potha, Om Ti Mui. ដែលជាអកលិកាតការប៉ហើយនួនជាជាអ៊ំទី2អកលិកាតការរងនិងជាប្រធានសភាងារអ៊ំទី1និងអ៊ំទី2នេះត្រូវបកស្រាយជាភាសាអង់គ្លេសថា brother number 1 និង brother number 2 គឺបងធំទី1និងបងធំទី2ក្នុងរបបខ្មែរក្រហមលោកអៀងសេរីជាឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីការបរទេសដែលក្រោយមកត្រូវមនុស្សក្រៅមជ្ឈដ្ឋានខ្មែរក្រហមហៅថា brother number 3 គឺបងធំទី3 ហើយលោកខៀវសំផនគឺជាប្រមុខរដ្ឋដែលអត់អំណាចព្រោះក្នុងរបបខ្មែរក្រហមក៏ដូចជារបបកុម្មុយនីស្ផ្សេងៗទៀតដែរឋានានុក្រមក្នុងបកគឺជាឋានានុក្រមកាន់កាប់អំណាចនៅខែសីហាឆ្នាំ1969គឺ8ខែក្រោយពីរបបខ្មែរក្រហមត្រូវកងទ័ពវៀតណាមផ្ដួលរំលំប៉ុលពតអៀងសេរីនិងខៀវសំផនត្រូវកាត់ទោសប្រហារជីវិតដោយរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលបន្ទុកដោយរដ្ឋាភិបាលក្រុងហាណូយក្នុងការកាត់ទោសកម្បាំងមុខកាលនោះ នួនជាមន្ត្រីគេស្កោតទោសខ្លាំងក្លាទេព្រោះគាត់ជាមេខ្មែរក្រហមដែលលាក់មុខហើយពេលនោះគេមិនតន់ដឹងថានួនជាជាអ្នកមានអំណាចទី2បន្ទាប់ពីប៉ុលពតទេមេដឹកនាំរបបសាធារណរដ្ឋប្រជាមានិតកម្ពុជាដែលកាត់ទោសមេខ្មែរក្រហមកាលពីឆ្នាំ1969រួមមានក្រុមខ្មែរក្រហមផ្ដាច់ខ្លួនពីប៉ុលពតដូចជាលោកហេងសំរិនបច្ចុប្បន្នជាប្រធានសភាលោកជាស៊ីមប្រធានប្រតិភិ និងលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីអំឡុងពេលតស៊ូប្រឆាំងកងទ័ពវៀតណាមនៅកម្ពុជាទស្សវត្សរ៍1690និង1690កើតសិបលោកអៀងសេរីកាន់កាប់ហេរញ្ញវត្ថុក្រុមឧទ្ទិមខ្មែរក្រហមហើយគេជឿថាលោកប្រមូលលុយបានច្រើននៅថ្ងៃទី8ខែសីហាឆ្នាំ1696កើតសិបប្រាំមួយលោកឈឺលួចលាក់របស់ខ្មែរក្រហមបានប្រកាសកាត់ទោសប្រហារជីវិតលោកអៀងសេរីពីបទយកលុយច្រើនលានដុល្លារពីការកាប់ឈើនិងការជីកត្បូងនៅប៉ៃលិន ជាប់ព្រំដែនជាមួយប្រទេសថៃការកាត់ទោសនោះក៏បណ្ដាលមកពីហេតុផលនយោបាយដែរព្រោះពេលនោះក្រុមរបស់លោកមន្ត្រីគ្នាជាមួយក្រុមខ្មែរក្រហមផ្សេងទៀតទេនៅថ្ងៃទី15ខែសីហាឆ្នាំ1696គឺច្រើនឆ្នាំក្រោយពីពួកខ្មែរក្រហមបានតស៊ូក្នុងព្រៃប្រឆាំងនឹងការកាន់កាប់របស់កងទ័ពវៀតណាមនៅប្រទេសកម្ពុជាលោកអៀងសេរីបានដឹកនាំការផ្ដាច់ខ្លួនជាមួយទាហានច្រើនម៉ឺននាក់ដែលធ្វើឲ្យកម្លាំងខ្មែរក្រហមឈានមករកការរលំរលាយ ជារង្វាន់សម្រាប់ការចោះចូលនោះលោកហ៊ុនសែនបានសម្របសម្រួលឲ្យមានពរិយាទានពីព្រះមហាក្សត្រព្រះបាទនរោត្តមសីហនុលើកលែងទោសលោកអៀងសេរីហើយបានរស់នៅដល់សុខស្រួលក្នុងវិឡាដ៏ស្កប់ស្កៃនៅភ្នំពេញរដ្ឋាភិបាលក៏បានផ្ដល់លិខិតឆ្លងដែនការទូតឲ្យលោកអៀងសេរីសម្រាប់ធ្វើដំណើរផងដែរការលើកលែងទោសនេះអស់សុពលភាពពេលតឡាការកាត់ទោសខ្មែរក្រហមចាប់កំណត់ឡើងលោកអៀងសេរីរួមបង្កើតចលនាខ្មែរក្រហមជាមួយប៉ុលពតដែលជាបងថ្ល
ដល់ថ្ងៃ7ខែមករាឆ្នាំ19 ឆ្នាំ1994បានអះអាងថាខ្លួនបង្កើតសង្គមស្អាតស្អំដេញប្រជាពលរដ្ឋចេញពីទីក្រុងធ្វើការដូចទីសកលនៅជនបទនយោបាយមហាលោតផ្លោះមហាអច្ឆារបស់ខ្មែរក្រហមបណ្ដាលឲ្យខ្មែរជាង1លានប្រាំពីរសែននាក់ស្លាប់ដោយការសម្លាប់ចោលការបង្អត់អាហារធ្វើការហូបកម្លាំងនិងជំងឺលោកអៀងសេរីជារដ្ឋមន្ត្រីការបរទេសនៃរបបកម្ពុជាប្រជាធិបតេយ្យតួនាទីមេដឹកនាំការទូតនេះ
ធ្វើឲ្យលោកចេញមុខចេញមាត់ជាសាធារណៈជាងមេដឹកនាំដទៃទៀតដែលមិនចេញមុខជាមន្ត្រីការទូតលោកអៀងសេរីបានតាក់ទាញបញ្ញវន្តនៅប្រទេសត្រឡប់ទៅប្រទេសកម្ពុជាវិញគឺទៅរកស្រាប់ក្នុងរបបខ្មែរក្រហមខ្មែរក្រហមដណ្ដើមបានអំណាចដូចឆ្នាំសង្គ្រាមដួលរំលំរបបលន់នល់ដែលគ្រប់គ្រងដោយអាមេរិកនៅថ្ងៃទី17ខែមេសាឆ្នាំ1979លោកស្ទីវិនហេដឺសរសេរថាក្នុងនាមជាសមាជិកគណៈមជ្ឈិមបក្ស លោកស្ទីវិនហេដឺបានលើកទឹកចិត្តសម្របសម្រួលការចាប់ខ្លួនការសម្លាប់មនុស្សក្នុងក្រសួងរបស់លោកគឺក្រសួងការបរទេសឈ្មោះបដិវត្តន៍របស់លោកអៀងសេរីគឺសមមិត្តវ៉ាន់ដែលក្រុមខ្មែរក្រហមច្រើនហៅថាអ៊ំវ៉ាន់លោកអៀងសេរីគឺជាអ្នកធ្លាប់ទទួលបានឯកសារផ្ទៃក្នុងអំពីទរណកម្មនិងអំពីការសម្លាប់ខ្មាំងស៊ីរុងផ្ទៃក្នុងនេះបើតាមឯកសារពីមជ្ឈមណ្ឌលឯកសារកម្ពុជា ឯកសារមួយដែលបញ្ជូនទៅឲ្យលោកអៀងសេរីក្នុងឆ្នាំ1978សរសេរថាយើងកំទេចខ្មាំងស៊ីរុងផ្ទៃក្នុងជាបណ្ដាបណ្ដាទោះជាពួកវាប្រឆាំងបដិវត្តន៍យើងដោយចេញមុខឬលាក់មុខក៏ដោយលោកអៀងសេរីត្រូវចាប់ខ្លួននៅឆ្នាំ2007ហើយបានឡើងសវនកម្មជាមួយនួនជាមេមនោគមវិជ្ជាខ្មែរក្រហមនិងខៀវសំផនប្រមុខរដ្ឋរបបកម្ពុជាប្រជាធិបតេយ្យប្រពន្ធរបស់អៀងសេរីគឺអៀងធីរិតជារដ្ឋមន្ត្រីសង្គមកិច្ចរបស់ខ្មែរក្រហម អ៊ីងធីរិតត្រូវដកចេញពីសំណុំរឿងសូនសូនពីរនេះដោយសារមានជំងឺបាត់បង់ការចងចាំការជំនុំជម្រះពីបទអុក្រិតកម្មប្រឆាំងជាតិអុក្រិតកម្មសង្គ្រាមនិងអុក្រិតកម្មប្រល័យពូជសាសន៍នេះបានអូសបន្លាយយឺតៗចាប់តាំងពីឆ្នាំ2016រហូតដល់ពេលនេះមានតែកាំងកៅអ៊ីវឬសមមិត្តដូចប៉ុណ្ណោះត្រូវតុលាការកាត់ទោសជាប់ពន្ធនាគារមួយជីវិតដូចគឺជាប្រធានមជ្ឈមណ្ឌលធ្វើទរណកម្មគុកទួលស្លែងឬស.28 ដែលមានអ្នកទោសជាង10,000ពីប៉ុណ្ណេះបានស្លាប់បាត់បង់ជីវិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រឆាំងការពង្រីកសំណុំរឿងកាត់ទោសអតីតកម្មាភិបាលខ្មែរក្រហមផ្សេងៗទៀតដែលអ្នកខ្លះខ្លាយជាសម្ព័ន្ធមិត្តនយោបាយរបស់លោកដំបូងឡើយលោកអៀងសេរីបានបដិសេធមិនព្រមចូលរួមក្នុងសវនកម្មការកាត់ទោសទេដោយសម្អាងថាលោកទទួលបានការលើកលែងទោសពីព្រះមហាក្សត្រពេលចុះចូលជាមួយរដ្ឋាភិបាលក្នុងឆ្នាំ1996ប៉ុន្តែតុលាការបានសម្រេចថា ការលើកលែងទោសនោះມັນមានសុពលភាពឬការចាប់ប្រកាន់ដោយតុលាការនេះទេលោកអៀងសេរីបានបដិសេធថាលោកមិនពាក់ព័ន្ធនឹងការសម្លាប់មនុស្សទេក្នុងសន្និសីទព័ត៌មានមួយក្រោយពីការផ្ដាច់ខ្លួនលោកអៀងសេរីនិយាយថាមានតែពលពុតម្នាក់ឯងគត់ជាស្ថាបនិកនៃមាគាយុទ្ធសាស្ត្រនិងកលល្បិចទាំងអស់ខ្ញុំសូមឆ្លើយថាចំពោះការវិបដិសេរីខ្ញុំគ្មានប្រកខ្ញុំមិនដែលបាន ធ្វើអីដែលហៅថាខ្ញុំសម្លាប់មនុស្សម្នាក់ដែលខ្លួនខ្ញុំសម្រេចហើយស្នើទៅដល់អង្គការរួមធ្វើទេម្ដងមានសានៅចុងខែមេសាឆ្នាំ1998ពេលខ្លាយជាអ្នកទោសរបស់សមមិត្តរួមអាវុធរបស់ខ្លួននៅក្នុងព្រៃមុនពេលចាប់ខ្លួនលោកអៀងសេរីរស់នៅក្នុងគេហដ្ឋានដ៏ស្ងប់ស្ងាត់នៅភ្នំពេញនិងនៅប៉ៃលិនដែលជាអតីតតំបន់មូលដ្ឋានរបស់ខ្មែរក្រហមក្រោមការដឹកនាំរបស់លោក